តាតចាស់បង្កេតនាំមុខកង1ទល់នឹង1កាសបាទណាស៊ីសមិនតូរបស់វិសាខាបាទឥឡូវមានឱកាសដែរឬទេពិសុទ្ធបាទកាត់មកត្រង់នេះបាទគេកាត់ចិត្តដែរអូត្រង់នេះយ៉ាងណាស្ទៀនគ្រីស្ទៀនអូយយ៉ាងហួជើងបាត់ទៅហើយបាទណូរ៉ាតាមអែបិទបញ្ជូនមកស្លាប់វិញកឹបមួយសិនកឹបមួយទប់ហើយក៏បញ្ជូនចេញពីលូកាសបញ្ជូនត្រង់ទៅមុខតែណូរ៉ាបិទខ្លួនបានបញ្ជូនចេញពីមករាបាទកាប់ទៅហើយឥឡូវនេះគឺជន់បែរមកខាងក្រោយបន្តិចបាទមករាបាល់នៅមុខគឺជាបាល់ set piece បាទចេញពីជ្រុងហើយស៊ីដានអីយ៉ាទៅវិញម្ដងលឹមពិសុទ្ធពិសុទ្ធខាត់បេកពិសុទ្ធខាត់បេកនេះពិសុទ្ធទាត់យកខ្លួនឯងពិសុទ្ធមានឱកាសមួយជើងនេះទៀតវីរៈបារានៅបាទលឹមពិសុទ្ធគាត់តាមស្មើគាត់នឹងតូចតែម្ដងបាទធ្វើបានល្អណាស់ពិសុទ្ធតែនឹងឆោតហើយគាត់កាត់យកមុំតូចលឹមពិសុទ្ធ1ទល់នឹង1តន្តនាឆ្ងាយទេផាំងអីយ៉ាឲ្យអត់ឲ្យបើឲ្យអូយបើយូរដៃយកខ្លួនមករាំងតែម្ដងបាទពិសុទ្ធមិនអាបានកលេចដែរផ្ទះត្រង់ទៅមុខបាទចាំសិនខ្ញុំឲ្យមករុំក្រុមដោយការរៀបរៀងយ៉ាងល្អពីកងការពារនៃក្រុមបាល់ទាត់វិសាខាអាឡាដៃហើយពេលនេះគឺសេរិនគិរិយាអ្នកដែលរកបានគ្រាប់ទី1ឲ្យប្រកាន់រាជអូដាវរ៉ាត្រូវបានដណ្ដើមឃើញទេលើនេះស្រួលមកវិញហើយឱកាសរបស់ក្រុមបាល់ទាត់វិសាខាទាត់លើកឆ្ងាយមានបាក់ជុងប៊ីនផងមានកីឡាករលឹមពិសុទ្ធផងលឹមពិសុទ្ធមួយជើងនេះខុសនេះគឺល្អណាស់បាទក្រុមបាល់ទាត់វិសាខាអស់រយៈពេល1ម៉ោងហើយត្រង់នេះបាទពិសុទ្ធទាញទាត់បានយ៉ាងល្អមិនមានអ្នកណារំខានមួយទៀតក៏មានដែរគប់មកហើយពីពេលប្រាតែដោយអូដាវរ៉ាឃ្លៀមកខាងក្រោយជុងប៊ីនដកទ្រូងមួយសិនទុតមកជើងប៉ើងឡើងទៅខាងលើដោយលឹមពិសុទ្ធ corner ស៊ីដានទៅហើយបាទរបស់លូកាសគឺជាយាមបាទដណ្ដើមបាល់ឲ្យបានច្រើនតែពិសុទ្ធឲ្យត្រង់នេះបាទតែពិសុទ្ធទៀមទីដាច់ហើយយើងមើល corner shield កាត់ទៅតែដោយស្ថានភាពទុកមួយឲ្យមក corner វិញ corner កាត់មកបាល់ទៀតបុកហើយបានបាល់ Patrick Robson អូដាវរ៉ាទុកបាយអូបាទទុកកន្លក់អត់បានល្អពិសុទ្ធទៅទៀតហើយអូហូយបាទឈៀលលឿនណាតែក៏មានបាល់ពីនៅផងដែរតាមខ្លួនបញ្ចប់ការប្រកួតហើយ។